ស្ដីប្រិមិត្តម៉ៅសុកចន្ទធីប្រកាសចាយផ្លូវប្តីវ័យក្មេងព្រោះការបានបីឆ្នាំចេះតែលាដៃសំលុយមានការចាប់អារម្មណ៍ជាខ្លាំងដោយថ្មីថ្មីនេះបានឃើញអតីតតារាសម្ដែងម៉ៅសុកចន្ទធីបានប្រកាសចាយផ្លូវជាមួយនឹងស្វាមីក្មេងឈ្មោះរ៉ាម៉ូក្រោយពីបានរៀបការកាលពីកំឡុងចុងឆ្នាំ2018កន្លងមកមូលហេតុនៃការប្រេះស្រាំ ជីវិតប្តីប្រពន្ធរបស់អតីតតារាសម្ដែងរូបនេះដោយសារអតីតស្វាមីរបស់នាងតែងតែរំអុកសុំលុយជាបន្តបន្ទាប់រហូតអ្នកនាងលែងមានការទុកចិត្តការបែកបាក់របស់ម៉ៅសុកចន្ទធីជាមួយនឹងលោករ៉ាម៉ូជាស្វាមីបានធ្វើឲ្យមហាជនក្នុងនិងក្រៅស្រឡាញ់មានការភ្ញាក់ផ្អើលជាខ្លាំងព្រោះកន្លងមកអ្នកទាំងពីរតែងតែបង្ហាញពីភាពផ្អែមល្ហែម ជាមួយគ្នាទៅវិញទៅមកបើទោះជាពួកគេរស់នៅឆ្ងាយគ្នាក្តីបើតាមគម្រោងអ្នកនាងម៉ៅសុកចន្ទធីគ្រោងនឹងចុះមកលេងស្រុកខ្មែរនៅក្នុងខែនេះតែដោយសារមានបញ្ហាបែបនេះអ្នកនាងក៏អាខានក្នុងការចុះមកស្រុកខ្មែរវិញទេអតីតតារាសម្ដែងសាច់សខ្ចីរូបនេះបានប្រាប់ថាអ្នកនាងបានចាយផ្លូវជាមួយនឹងលោករ៉ាម៉ូប្រមាណជា2ខែហើយ អ្នកនាងជាអ្នកសំបែកដោយផ្ទាល់ហើយមូលហេតុដែលឈានដល់ថ្នាក់នេះព្រោះមិនអាចស៊ូទ្រាំនឹងការសុំលុយរបស់អតីតស្វាមីនេះជាបន្តបន្ទាប់ទាំងដែលកន្លងមកអ្នកនាងតែងតែផ្ដល់ប្រាក់ជាច្រើនមិនថាទិញសម្ភារៈធ្វើផ្ទះឬប្រាក់ខែជាប្រចាំនោះទេអ្នកនាងម៉ៅសុកចន្ទធីថែមទាំងប្រាប់ថា បើទោះបីជាចែកផ្លូវគ្នាតែអ្នកនាងមិនចាំបាច់ចោះមកស្រុកខ្មែរអ្វីឡើយព្រោះថាអ្នកនាងមិនបានចោះសម្បត្តិអាពាហ៍ពិពាហ៍នៅក្នុងពេលរៀបការនោះទេជាមួយនឹងអារម្មណ៍ខឹងសម្បាម៉ៅសុកចន្ទធីបានសង្កត់ធ្ងន់ថាចប់គឺចប់មិនបាច់តបាទេតែស្ដាយធ្វើឲ្យវាមានឈ្មោះក្នុងសង្គមទាំងដែលវាជាមនុស្សខ្ញុំរើសពីសម្រាមសោះបន្ទាបខ្លួនប៉ុណ្ណឹងហើយ នៅទៅជួបអាមនុស្សហោចចោលមកទៀតដល់ដែរនេះហើយមកពីនិស័យអានិតគេពីមនុស្សខ្ញុំចូលចិត្តឱកាសគេសំងំតែបើផ្ទុះគឺចប់ហើយមិនមែនជាលើកទី1ទេកន្លងមកមើលសឹកចន្ទធីតាតែងពើប្រទះស្នេហាមិនសមប្រកបជាបន្តបន្ទាប់យ៉ាងណាមិញ កាលពីកំឡុងឆ្នាំ2015អ្នកនាងបានចុះមកភ្ជាប់ពាក្យជាមួយនឹងបរិសម្ភ្នាក់ដែលជាទូសម្ដែងម្នាក់តែមិនយូរប៉ុន្មានអ្នកនាងអ្នកទាំងពីរក៏បានចែកផ្លូវគ្នាទៅវិញហើយកំឡុងចុងឆ្នាំ2017អ្នកនាងក៏បានមករៀបការជាមួយនឹងលោករ៉ាម៉ូដែលមានវ័យក្មេងជាងអ្នកនាងប្រមាណជា10ឆ្នាំឯណោះតែពេលនេះពួកគេក៏បានចែកផ្លូវគ្នាទៅទៀត គួរបញ្ជាក់ថាម៉ៅសុកចន្ទធីជាអតីតតារាសម្ដែងដល់ល្បីម្នាក់ចំនួនអ្នកនាងអំពរទេវីនិងកែវកោយ៉ាងតែក្រោយមកអ្នកនាងក៏បានចាកចេញពីអាជីពនេះដោយទៅរស់នៅសហរដ្ឋអាមេរិកដល់សព្វថ្ងៃ